មើលសួរតិចមើល ហើយ ហើយមិនទៅលក់រៀនក្រោមទីផ្សារមិនលក់ថោកហ្មងនិយាយមួយម៉ាត់ថោកខ្លាំងហ្មងមីង ហើយអញលក់មិនបានរឿងអញសិតអញរៀនអញមិន វាមិនទៅថារឿងលក់មិនបានតែវាខូចទីផ្សារគេយល់អត់ ហើយវាធ្វើអីថ្ងៃ អូច្រឡំវាមិនទៅអីទេគ្រាន់តែសួរហ្នឹងចាឲ្យដឹងណា រៀនអញអញអ្នកធ្វើផ្ទាល់យល់ទេអញចាស់ វាយល់ មកចាស់ដើមផ្ទាល់អញអ្នកផលិតផ្ទាល់ហើយអញលក់ថោកទីផ្សារវាធ្វើអីថ្ងៃហ៎ អូយមីងញញម៉េចហើយមួមអត់ហ្នឹងរៀន មិនមួមិន54ដល់10លីដែក ចុំមក អ យើង ញវែងអញមើលទីក្បាលនេះ អូយ អញអត់ខ្លាចនឹងបង្ហាញទេ ញញអានេះរៀនលំដាប់ហ្មង លំដាប់អញមកចាស់ផ្ទាល់ពុំអញអ្នកធ្វើផ្ទាល់ដៃ ចាំមិនថា អញអត់ខ្វល់អញចង់លក់ថោកទីផ្សារក៏អញអត់ខ្វល់ អូយមីងញទិញយកពីគេមកលក់ អញអត់មានទៅយកពីបងប្អូនណាមកលក់ទេគឺអញមកចាស់ដើមមកចាស់ពិតប្រាកដ អូបើ អញចង់លក់ប្រហែលជិះសបា ហើយ យពុំអត់មានលឹបអត់មានលឹបក្បាច់លឹបអី អូថ្ងៃមើលអញមិនមែនលក់ថោកហើយអត់អត់ស្អាតទេថ្ងៃមើលហើយទៅ អូយចង់ មើលអញចង់អញចង់កាច់នេះហ្នឹងឲ្យថ្ងៃមើលទៀតនេះ អូយសុំទោសចង់មិនក្មួយ អើដាក់ដៃនេះនេះដាក់ដៃនេះនេះដាក់ដៃអញមិនមែនអត់គុណភាពទេ បានដូចញញមិញខ្ញុំលេងហ៊ានសួរមិនសួរកាច់ខ្ទេចទាំងអស់ក្នុងបដៅ មើលទៀតកាច់នឹងវាមើលទៀត អូអត់ទេមិញអរគុណអរគុណ